ដើម្បីទទួលបានចំណេះដឹងល្អល្អបន្ថែមសូមចូលទៅកាន់ Channel YouTube អូនសរ៉ាត់ហើយចុចពាក្យ Subscribe រួចចុចសញ្ញារូបកណ្ដឹងនេះជាសំណួររបស់សុវត្ថ W7G Cambodia ខ្ញុំចង់រៀនតែងសិភៅដែរព្រោះស្ដាប់លោកគ្រូអូនសរ៉ាត់យូរទៅមានចំណង់ចង់ចេះសរសេរសិភៅណាស់សូមលោកគ្រូជួយណែនាំផងបាទឈ្មោះហ្នឹងដូចវែងពេកហើយដូចជាឈ្មោះស្ថាប័នឬក៏ឈ្មោះក្រៅរបស់គាត់បាទការសរសេរសិភៅល្អណាស់ការសរសេរសិភៅគឺជាការចែករំលែកនូវចំណេះដឹងទៅដល់ជនទាំងឡាយទៅដល់មនុស្សទាំងឡាយហើយការសរសេរសិភៅជាការបើកនូវពន្លឺបញ្ញាទៅដល់អ្នកដទៃខ្ញុំជាអ្នកនិពន្ធខ្ញុំជាអ្នកសរសេរសិភៅប៉ុន្តែមិនទាន់ហ៊ាននិយាយថាជាអ្នកដែលបើកបញ្ញាទៅដល់អ្នកដទៃនៅឡើយទេវាអាស្រ័យលើបងប្អូនស្ដាប់ទៅវាអាស្រ័យលើបងប្អូនអានទៅហើយខ្ញុំត្រេកអរណាស់នៅពេលដែលមានមនុស្សចង់សរសេរសិភៅអញ្ចឹងប្រសិនបើយើងមានអ្នកសរសេរសិភៅច្រើនមានអ្នកនិពន្ធកាន់តែច្រើនធនធានមនុស្សនៅក្នុងសង្គមក៏ដូចជានៅលើផែនដីហ្នឹងកើតមានកាន់តែច្រើនហើយបើធនធានកើតមានកាន់តែច្រើនមនុស្សលោកមានចំណេះដឹងកាន់តែច្រើនហើយបើមនុស្សលោកមានចំណេះដឹងកាន់តែច្រើនសង្គមរស់នៅបានសុខរាល់ថ្ងៃដែលសង្គមរស់នៅអត់សុខហ្នឹងដោយសារតែមនុស្សអត់មានចំណេះដឹងដល់អត់មានចំណេះដឹងចឹងទៅអ្នកខ្លះលោភលន់ច្រណែនឈ្នានីសគុំគួនអ្នកខ្លះព្យាបាទគេអ្នកខ្លះដើម្បីផលប្រយោជន៍ខ្លួនឯងបានបំភ្លេចបំផ្លាញផែនដីបំភ្លេចបំផ្លាញអ្នកដទៃធ្វើឲ្យបាត់បង់នៅឱកាសផ្សេងៗធ្វើឲ្យបាត់បង់នៅផលប្រយោជន៍ផ្សេងៗធ្វើឲ្យសង្គមរងនៅសេចក្តីទុក្ខសេចក្តីវិនាសជាច្រើនយ៉ាងចឹងប្រសិនបើមានបងប្អូនចូលរួមសរសេរសិភៅឲ្យបានកាន់តែច្រើនអ្វីដែលខ្ញុំអាចឲ្យយោបល់ឬក៏ណែនាំខ្ញុំពេញចិត្តនឹងរីករាយក្នុងការឲ្យយោបល់អ្វីដែលឲ្យយោបល់វាមិនមែនមានន័យថាត្រឹមត្រូវទាំងអស់នោះទេបងប្អូនយកទៅពិចារណាថែមទៀតដើម្បីឲ្យយើងក្លាយទៅជាអ្នកនិពន្ធឬក៏អ្នកសរសេរសិភៅយើងត្រូវគិតថាប្រភពនៃដើមទុនរបស់យើងជាអ្វីបងធ្លាប់បាននិយាយឲ្យថាបើសិនជាយើងចង់បើកអាជីវកម្មណាមួយយើងត្រូវកសាងអាជីវកម្មនោះនៅក្នុងខ្លួនយើងសិនឬយើងត្រូវកសាងអាជីវកម្មនោះនៅក្នុងខួរក្បាលរបស់យើងសិនដូចគ្នាយើងចង់សរសេរសៀវភៅយើងត្រូវតែកសាងសៀវភៅនៅក្នុងខួរក្បាលរបស់យើងសិនមានន័យថាយើងត្រូវសិក្សារៀនសូត្រឲ្យមានចំណេះដឹងធំទូលំទូលាយមានចំណេះដឹងសេដ្ឋកិច្ចមានចំណេះដឹងច្បាប់មានចំណេះដឹងនយោបាយមានចំណេះដឹងសង្គមមានចំណេះដឹងធម្មជាតិមានចំណេះដឹងខាងសាសនាសាសនានឹងក៏ធម្មជាតិដែរមានចំណេះដឹងជាច្រើននៅលើផែនដីហ្នឹងហើយចំណេះដឹងជាច្រើននេះជាការពិតយើងគ្រាន់តែមានចំណេះដឹងយើងមិនទាន់ជាអ្នកត្រាស់ដឹងនៅឡើយទេបើយើងជាអ្នកត្រាស់ដឹងវាហួសពីវិស័យដែលយើងនឹងធ្វើបាននៅក្នុងត្រឹមតែមួយជាតិហ្នឹងប៉ុន្តែបើយើងមានបំណងថាចង់ត្រាស់ដឹងយើងប៉ងប្រាថ្នានៅជាតិហ្នឹងហើយយើងចាប់ផ្ដើមអនុវត្តទៅប្រហែលជាជាតិណាមួយខាងមុខនោះយើងនឹងអាចសម្រេចបានតាមសេចក្តីប្រាថ្នារបស់យើងតែបើត្រឹមតែគ្រាន់តែជាអ្នកចេះដឹងម្នាក់ឬក៏អ្នកដែលមានចំណេះដឹងច្រើនម្នាក់ឬក៏ជាអ្នកនិពន្ធម្នាក់គ្រប់គ្នាសុទ្ធតែអាចធ្វើទៅបានប្រសិនបើមានសេចក្តីប្រាថ្នាហើយតាំងចិត្តធ្វើក្នុងតែមួយជាតិហ្នឹងគឺអាចធ្វើទៅបានអ្វីដែលប្អូនឬក៏បងឬក៏អ្នកសួរនឹងត្រូវធ្វើនោះគឺការរៀនសូត្រការរៀនសូត្រមានច្រើនវិធីមានច្រើនរបៀបមានច្រើនមធ្យោបាយការរៀនសូត្រខ្លះអាចនឹងទិញសៀវភៅយកមកអានទិញសៀវភៅឲ្យបានច្រើនប្រភេទទិញសិភៅពីបរទេសផងពីខ្មែរយើងផងពីអ្នកនិពន្ធចាស់ចាស់ផងពីអ្នកនិពន្ធផ្សេងផ្សេងថ្មីថ្មីបើយើងចង់ខ្លាចជាអ្នកនិពន្ធយើងត្រូវចូលចិត្តអានសិភៅហើយចូលចិត្តអានសិភៅយើងត្រូវប្រមូលសិភៅទាំងអស់ហ្នឹងយកមកអានសិភៅហើយយើងអាចប្រើនៅមធ្យោបាយទៀតមធ្យោបាយនៃការប្រមូលយកចំណេះដឹងមកដាក់ក្នុងខួរក្បាលរបស់យើងមិនមែនមានត្រឹមតែតាមរយៈការអានសិភៅហ្នឹងទេមានតាមរយៈស្ដាប់គេនិយាយឬក៏ស្ដាប់ការនិទានរឿងឬក៏ស្ដាប់ព័ត៌មានឬក៏ស្ដាប់វិទ្យុឬក៏មើលទូរទស្សន៍ឬក៏ search មើលអ៊ីនធឺណិតឬក៏មើល Facebook និយាយជារួមគឺយើងប្រើមធ្យោបាយឧបករណ៍នៃការស្រូបយកចំណេះដឹងតាមភ្នែកតាមត្រចៀកតាមច្រមុះតាមអណ្ដាតតាមកាយតាមចិត្តរបស់យើងនិងតាមខួរក្បាលរបស់យើងដើម្បីប្រមូលចំណេះដឹងហ្នឹងមកដាក់ក្នុងខួរក្បាលយើងឲ្យបានច្រើនដាក់ក្នុងគំនិតរបស់យើងឲ្យបានច្រើនពេលដែលដាក់ក្នុងគំនិតរបស់យើងបានច្រើនហើយយើងចង់ទៅសេអីក៏បានដែរពីព្រោះយើងមិនមែនខ្លាចទៅជាមនុស្សត្រឹមតែចង់ចាំគឺយើងខ្លាចទៅជាមនុស្សដែលយល់
ហើយនៅពេលដែលយើងខ្លាចទៅជាមនុស្សដែលយល់អំពីរឿងរ៉ាវអ្វីៗសពបែបសពយ៉ាងតកតងនឹងជីវិតតកតងនឹងធម្មជាតិនៅលើលោកនឹងហើយការតែងនិពន្ធសិភៅការសរសេរសិភៅអត់មានលំបាកទេអត់មានលំបាកទេរាល់ថ្ងៃនេះខ្ញុំអាចសរសេរសិភៅបានក៏ដោយសារតែមានការស្រាវជ្រាវមានការសិក្សារៀនសូត្រតាំងពីជាង10ឆ្នាំមុនអញ្ចឹងចំណេះដឹងដែលមាននៅក្នុងខួរក្បាលរបស់ខ្ញុំអាចថាមានមូលដ្ឋានគ្រឹះដែលកើតមកពីការសិក្សារៀនសូត្រហើយរួមទាំងការអនុវត្តខុសអនុវត្តត្រូវជួបបទពិសោធន៍ជោគជ័យបទពិសោធន៍បរាជ័យជាច្រើនហើយក៏ជួបមនុស្សជាច្រើនហើយសំបីរាល់ថ្ងៃហ្នឹងថ្មីត្បិតតែនិយាយឲ្យគេស្ដាប់ដោះស្រាយបញ្ហាឲ្យគេណាបង្រៀនគេបណ្ដោះម្ដាលគេក៏ប៉ុន្តែខ្លួនឯងនៅតែរៀនរហូតចឹងរៀនរហូតឥតឈប់ឥតឈររៀនពីមនុស្សរៀនពីអ្នកដទៃរៀនពីធម្មជាតិយកអ្វីអ្វីដែលបានជួបដែលបានឃើញទាំងឡាយហ្នឹងយកមកគិតពិចារណាយកមកវិភាគយកមកស្រាវជ្រាវយកមកត្រេះរិះយកមកពិសោធន៍ដើម្បីបានទៅជាមូលដ្ឋានបានទៅជារូបមន្តដែលអាចចែករំលែកទៅដល់អ្នកដទៃបានអញ្ចឹងបើសិនជាបងប្អូនប្រមូលយកចំណេះដឹងឲ្យបានច្រើនដាក់នៅក្នុងខួរក្បាលរបស់យើងហើយយើងចង់សរសេរចេញជាសៀវភៅក៏បានយើងចង់ផលិតចេញជាសម្ដីនិយាយចេញជាសម្ដីតាមរលកធាតុអាកាសក៏បានយើងចង់បដិបដាលអ្នកដតីក៏បានយើងចង់បរៀនអ្នកដតីក៏បានយើងចង់ធ្វើជាអាចារ្យវត្តក៏បានដែរយើងចង់បួសជាព្រះសង្ឃក៏បានដែរទេសនាប៉ុន្តែខ្ញុំចង់ផ្ដាល់យោបល់ទៅដល់បងប្អូនថាមិនដឹងបងប្អូនឬក៏បងទេតែខ្ញុំចង់ផ្ដាល់យោបល់ថាបើយើងសរសេរសិភៅយើងកុំសរសេរសិភៅដើម្បីតែលុយអ្នកដែលសរសេរសិភៅដើម្បីតែលុយมันបានលុយទេបើយើងសរសេរសិភៅដើម្បីជួយមនុស្សរឿងលុយកាក់វានឹងមកដោយស្វ័យប្រវត្តិវាមកឲ្យយើងមានលុយបន្តផលិតសិភៅចែកចាយតទៅទៀតហើយចំណេះដឹងយើងកាន់តែកើនច្រើនថែមទៀតហើយមនុស្សដែលចូលចិត្តយើងដែលជឿជាក់លើយើងដែលស្រឡាញ់យើងដែលមកសហការជាមួយយើងមានច្រើនណាស់គេអាចនឹងយកឱកាសមកឲ្យយើងគេអាចនឹងយកកិច្ចការងារមកឲ្យយើងធ្វើគេអាចនឹងមកប្រឹក្សាយោបល់ឲ្យគេអញ្ចឹងនៅពេលដែលគេមករកយើងនៅពេលដែលគេទទួលបានលទ្ធផលផលតបស្នងរបស់យើងវាកើតឡើងដោយស្វ័យប្រវត្តិបើយើងរំពឹងផលតបស្នងនឹងជាលុយយើងមិនសមជាអ្នកសរសេរសិភៅទេយើងរំពឹងផលតបស្នងជាផលប្រយោជន៍ដែលកើតមានចំពោះមនុស្សជាតិឥឡូវនេះយើងមិនតាន់មានលុយដើម្បីចែកចាយដើម្បីផលិតសិភៅយើងផលិតសភៅដើម្បីយកលុយមកផលិតសភៅបន្តទៀតដល់ថ្ងៃក្រោយយើងមានលុយច្រើនយើងគួរតែផលិតសភៅហ្វ្រីចែកហ្វ្រីអានឹងជាឧត្តមគតិដែលអ្នកសរសេរសភៅប្រកាន់ភ្ជាប់អញ្ចឹងហើយការសរសេរសភៅនេះវាទាមទារឲ្យយើងមានភាពអត់ធ្មត់ប៉ុន្តែវាមិនមែនមានន័យថាយើងត្រូវតែអង្គុយសរសេរនៅលើតុនឹងទេគឺយើងអាចដើរត្រាច់ចរបានគ្រប់ទីកន្លែងគ្រាន់តែថានៅពេលដែលយើងដើរត្រាច់ចរទៅជួបព្រឹត្តិការណ៍ណាមួយជួបហេតុការណ៍ណាមួយជួបរឿងរ៉ាវណាមួយជួបមនុស្សណាមួយជួបអ្វីៗដែលមានប្រយោជន៍ដែលអាចយកមកធ្វើជាគតិអប់រំបានយើងកត់ត្រាវាយកមកវិភាគយកមកត្រេះរិះពិចារណាយកមកចម្រាញ់ហើយបង្កើតទៅជាគតិដើម្បីយកមកអប់រំមនុស្សបាទអញ្ចឹងខ្ញុំសូមឲ្យយោបល់ប៉ុណ្ណឹងចុះសម្រាប់អ្នកដែលសួរសំណួរហ្នឹងឈ្មោះវែងពេកពិបាកហៅសម្រាប់លោកអ្នកដែលមានសំណួរចង់សួរអាចចុះសិននៅក្នុងខមមិនបាននៅសំណួររជ្ជលក្ខរបស់លោកអ្នកយើងខ្ញុំនឹងជឿយកសំណួររបស់លោកអ្នកមកបកស្រាយសូមអរគុណ